ចូលអានេះអានេះខ្សែជួយអាបែកបាត់តែឆ្លាំងតែឆ្លាំងបែកអឺដាល់ថៃឆ្លាំងថៃឆ្លាំងអីចង់ទៅជ្រុះក្នុងជ្រុះត្រមងគប់រត់ត្រីរស់ជាប់ព្រៃឆ្លាំង